សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ចំណេះដឹងទូទៅរបស់ខ្ញុំបាទថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្គាល់អំពីរូបិយប័ណ្ណទាំង10ដែលមានតម្លៃថោកជាងគេបំផុតនៅលើពិភពលោកផងដែរបាទអញ្ចឹងយើងទៅស្ដាប់ទាំងអស់គ្នាបាទប្រទេសនីមួយៗតែងតែយកចិត្តទុកដាក់ទៅលើបរិមាណនិងសារៈសំខាន់នៃរូបិយប័ណ្ណរបស់គេប្រទេសខ្លះមានរូបិយប័ណ្ណដែលមានតម្លៃទាបបំផុតខ្លះក៏មានតម្លៃខ្ពស់បំផុតផងដែរប្រទេសដែលខុសគ្នាមានរូបិយប័ណ្ណក៏ផ្សេងគ្នាទៅតាមភាពខុសគ្នាផងដែររបស់គោលនយោបាយសេដ្ឋកិច្ចនិងប្រព័ន្ធហិរញ្ញវត្ថុនិងអត្រា GDP របស់ប្រទេសនោះផងដែរខាងក្រោមនេះគឺជារូបិយប័ណ្ណដែលមានតម្លៃថោកជាងគេទាំង10នៅក្នុងពិភពលោកផងដែរបាទទី10លុយខ្វាចារបស់ប្រទេសហ្សេមប៊ីរូបិយប័ណ្ណខ្វាចាត្រូវបានគេណែនាំឲ្យប្រើប្រាស់ក្នុងឆ្នាំ1968ខណៈដែលលុយផោនរបស់ប្រទេសហ្សេមប៊ីត្រូវបានជំនួសចេញនៅពេលនោះ 1.2 ខ្វាចាគឺមានតម្លៃស្មើនឹង1ដុល្លារសហរដ្ឋអាមេរិកជាអកុសលរយៈពេលច្រើនឆ្នាំបានកន្លងផុតប្រទេសនេះបានបាត់បង់តម្លៃនៃរូបិយវត្ថុរបស់ខ្លួននិងបង្កឲ្យមានភាពដុនដាបយ៉ាងខ្លាំងបើគិតមកដល់ត្រឹមឆ្នាំ2016ខែកុម្ភៈ1ដុល្លារអាមេរិកគឺស្មើនឹង5252ខ្វាចាទី9លុយវ៉ុនប្រទេសកូរ៉េខាងជើងប្រទេសកូរ៉េខាងជើងបានដាក់ឲ្យប្រើប្រាស់លុយវ៉ុនរបស់កូរ៉េខាងជើងជំនួសលុយយ៉េនកូរ៉េនៅថ្ងៃទី6ខែធ្នូឆ្នាំ1947ដែលត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់សម្រាប់តែប្រជាពលរដ្ឋកូរ៉េខាងជើងប៉ុណ្ណោះភ្ញៀវទេសចរនិងប្រជាជនដែលមានសញ្ជាតិផ្សេងៗពួកគេបានបោះផ្សាយរូបិយប័ណ្ណនិងកាក់ដាច់ដោយឡែកកូរ៉េខាងជើងបានធ្វើការបោះផ្សាយរូបិយប័ណ្ណជាច្រើនលើកដើម្បីបង្កើនតម្លៃរូបិយប័ណ្ណមកវិញប៉ុន្តែដោយសារអតិផរណាធ្វើឲ្យប្រទេសនេះមានរូបិយប័ណ្ណធ្លាក់ចុះយ៉ាងខ្លាំងបច្ចុប្បន្ន1ដុល្លារអាមេរិកមានតម្លៃស្មើនឹង6302វ៉ុនទី8លុយហ្វ្រង់ប្រទេសគីណេលុយហ្វ្រង់របស់ប្រទេសគីណេត្រូវបានគេដាក់ចេញឲ្យប្រើប្រាស់ដំបូងនៅឆ្នាំ1959ជំនួសលុយហ្វ្រង់ CFA ដែលជារូបិយប័ណ្ណដែលប្រើប្រាស់ដោយបណ្ដាប្រទេសផ្សេងៗនៅប្រទេសអាហ្វ្រិកដោយសារប្រទេសនេះជួបបញ្ហាអត្រានៃភាពក្រីក្រខ្ពស់អតិផរណានិងអស្ថិរភាពនយោបាយធ្វើឲ្យតម្លៃរូបិយប័ណ្ណធ្លាក់ចុះដែល1ដុល្លារអាមេរិកគឺស្មើនឹង6695ហ្វ្រង់ទី7លុយគីបប្រទេសឡាវរូបិយប័ណ្ណគីបជារូបិយប័ណ្ណផ្លូវការរបស់ប្រទេសឡាវត្រូវបានគេដាក់ឲ្យប្រើប្រាស់លើកដំបូងនៅឆ្នាំ1952រហូតមកដល់សព្វថ្ងៃប្រទេសឡាវបានព្យាយាមខិតខំប្រឹងប្រែងយ៉ាងខ្លាំងក្លាដើម្បីស្រោចស្រង់តម្លៃរូបិយប័ណ្ណរបស់ខ្លួនឲ្យកើនឡើងវិញប៉ុន្តែរូបិយប័ណ្ណរបស់គេនៅតែជារូបិយប័ណ្ណដែលថោកជាងគេបំផុតទី7នៅលើពិភពលោកដោយសព្វថ្ងៃគឺ1ដុល្លារអាមេរិកគឺស្មើនឹង7962គីបទី6លុយរូបប្រទេសបេឡារុសលុយរូបរបស់ប្រទេសបេឡារុសត្រូវបានគេណែនាំឲ្យប្រើប្រាស់ជាលើកដំបូងបន្ទាប់ពីការដួលរលំនៃសហភាពសូវៀតកាលពីខែឧសភាឆ្នាំ1992ដោយសារអតិផរណានិងវិបត្តិនយោបាយនៅក្នុងឆ្នាំ2011ធ្វើឲ្យសេដ្ឋកិច្ចប្រទេសនេះធ្លាក់ចុះជាខ្លាំងហើយរូបិយប័ណ្ណក៏បានធ្លាក់ចុះផងដែរសប្តាហ៍នេះ1ដុល្លារអាមេរិកគឺមានតម្លៃស្មើនឹង8594រូបទី5លុយរូបីប្រទេសឥណ្ឌូនេស៊ី
លុយរូពីប្រទេសឥណ្ឌូនេស៊ីត្រូវបានគេដាក់ឲ្យប្រើប្រាស់ក្នុងអំឡុងពេលបដិវត្តឆ្នាំ1946ដល់ឆ្នាំ1949តែរូបិយប័ណ្ណនេះត្រូវបានគេទទួលស្គាល់ជាអន្តរជាតិក្នុងឆ្នាំ1949បន្ទាប់ពីប្រទេសឥណ្ឌូនេស៊ីទទួលបានឯករាជ្យពេញលេញតម្លៃនៃរូបិយប័ណ្ណនេះគឺទាបតែប្រទេសនេះមានសេដ្ឋកិច្ចទីផ្សាររីកចម្រើនខ្លាំងជាងគេបំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បច្ចុប្បន្ននេះ1ដុល្លារអាមេរិកគឺមានតម្លៃស្មើនឹង 9,591 រូពីផងដែរទី4លុយដូប្រាប្រទេសសៅតូមអែនប្រីនស៊ីបប្រទេសមួយចំនួនធំប្រហែលជាមិនដឹងទេថាមានប្រទេសឯករាជ្យមួយនៅលើផែនដីរបស់យើងនេះវាជាកោះដ៏តូចមួយដែលស្ថិតនៅឆ្នេរសមុទ្រភាគខាងលិចនៃតំបន់អាហ្វ្រិកសេដ្ឋកិច្ចរបស់ប្រទេសសៅតូមេអែនប្រីនស៊ីបនេះត្រូវបានពឹងពាក់ផ្អែកជាចម្បងលើដំណាំកាកាវរហូតមកដល់សប្តាហ៍នេះនិងពឹងផ្អែកលើការរុករកប្រេងដែលទាក់ទាញវិនិយោគិនជាច្រើនប៉ុន្តែទោះជាយ៉ាងណារូបិយប័ណ្ណប្រទេសនេះគឺគ្មានស្ថេរភាពនោះទេហើយធ្លាក់ចុះជារៀងរាល់ឆ្នាំសប្តាហ៍មួយដុល្លារអាមេរិកគឺមានតម្លៃស្មើនឹង 18,772 ដូប្រាទី3លុយដុងប្រទេសវៀតណាមលុយដុងត្រូវបានគេដាក់ឲ្យប្រើប្រាស់នៅថ្ងៃទី3ខែឧសភា1978ប្រទេសវៀតណាមបានព្យាយាមខិតខំប្រឹងប្រែងឲ្យសេដ្ឋកិច្ចរបស់ខ្លួនប្រែក្លាយជាសេដ្ឋកិច្ចដ៏រឹងមាំជាងគេបំផុតក្នុងតំបន់អាស៊ានគេបានធ្វើការសន្និដ្ឋានថានៅឆ្នាំ2025ប្រទេសវៀតណាមនឹងក្លាយជាប្រទេសដែលមានសេដ្ឋកិច្ចរីកចម្រើនលឿនជាងគេបំផុតប្រហែលជា 70% នៃទំហំសេដ្ឋកិច្ចរបស់ប្រទេសអង់គ្លេសតែសេដ្ឋកិច្ចនេះមិនបានធ្វើឲ្យលុយដុងរបស់វៀតណាមមានតម្លៃខ្លាំងទេដោយសពថ្ងៃវៀតណាមគឺជាប្រទេសដែលមានរូបិយប័ណ្ណថោកជាងគេបំផុតទី3នៅលើពិភពលោកដោយ1ដុល្លារអាមេរិកគឺមានតម្លៃស្មើនឹង 20,839 ដុងទី2លុយដួងប្រទេសសូម៉ាលីប្រទេសសូម៉ាលីត្រូវបានគេចាត់ទុកជាប្រទេសដែលពុករលួយបំផុតនៅលើពិភពលោកដោយសារតែអត្រាឧក្រិដ្ឋកម្មភាពក្រីក្រអស្ថិរភាពនយោបាយនិងកត្តាជាច្រើនផ្សេងទៀតទាក់ទងនឹងសេដ្ឋកិច្ចរបស់ខ្លួនប្រាក់ដួងរបស់ប្រទេសសូម៉ាលីត្រូវបានគេដាក់ឲ្យប្រើប្រាស់នៅឆ្នាំ1962ចាប់តាំងពីមានសង្គ្រាមស៊ីវិលនៅក្នុងប្រទេសរូបិយប័ណ្ណដួងបានធ្លាក់ចុះថ្លៃយ៉ាងឆាប់រហ័សកត្តាមួយសំខាន់មួយទៀតគឺធ្វើឲ្យរូបិយប័ណ្ណនេះឈរនៅចំណាត់ថ្នាក់ទី2ដែលថោកបំផុតគឺដោយការប្រែក្លាយប្រជាជាតិថ្មីមួយគឺសូម៉ាលៀននិងរូបិយប័ណ្ណថ្មីដែលចរាចរក្នុងប្រទេសសូម៉ាលីផងដែរបច្ចុប្បន្ន1ដុល្លារអាមេរិកមានតម្លៃស្មើនឹង 22,000 ដួងទី1លុយរីអែលប្រទេសអ៊ីរ៉ង់នេះពេលបច្ចុប្បន្ននេះអ៊ីរ៉ង់ជាប្រទេសដែលមានរូបិយប័ណ្ណទាបជាងគេបំផុតក្នុងពិភពលោកដោយ1ដុល្លារអាមេរិកមានតម្លៃស្មើនឹង 24,578 រីអែលប្រទេសអ៊ីរ៉ង់ប្រទេសនេះមានទីតាំងនៅអាស៊ីខាងលិចដែលជាប្រទេសដែលមានទំហំធំជាងគេទី18ពិភពលោកនិងមានប្រជាជនប្រមាណជា75លាននាក់ដែលប្រើប្រាស់ភាសាពេកជាផ្លូវការតេអរ៉ង់គឺជារាជធានីរបស់ប្រទេសនេះហើយសប្តាហ៍អ៊ីរ៉ង់ជាប្រទេសមួយដែលមានរូបិយប័ណ្ណថោកជាងគេបំផុតនៅលើពិភពលោកផងដែរបាទសូមអរគុណចំពោះការតាមដានស្ដាប់វីដេអូថ្ងៃនេះគឺបានចប់តាមនេះបាទអរគុណច្រើន